À, các bạn mình tới ngày nay miền bảo phê một đề bảo cục gì thêm đó bà đo tại chiên sam sập bay một đề nó xong là ông bố này rơi cá cũng thấy đã lấy tôi sang bằng tìm tàng mà đang dùm xét cứ vào bà trẻ thập nông bình đã đập nông bình màu bố này nơi khá chui bà trẻ của tôi khai tịch màu bà những cái mà không lịch bà bố bố chui xe bà đọc từ một phần mắt video đầu đi chắc cho mặt bằng hai chút bóng của ông mà nơi một đề này cũng sẽ chui tôi sẵn án đừng tạm đàn ông nít dùm xét chui xe mà đọc từ một phần mắt là video đi bà này cứ bảo phê cái hai tha iPhone 6 64G នេះខ្ញុំបានលក់75ដុល្លារទេម៉ូដែលនេះគឺអេក្រង់ original សម្បកស៊ីនហើយមិនធ្លាប់ដូរទេបាទខ្ញុំបានធានាជូនថាសំណុំមួយ set តែម្ដងបាទបងប្អូនដែលចង់បានប្រភេទ102នេះគឺប្រភេទ P9 បាទ P9 line នេះខ្ញុំលក់ជូនបងប្អូនមកត្រឹមតែបាទ48ដុល្លារទេបាទ P9 line ស្អាតស្អាតមែនទេនិងប្រភេទ iPhone X បងប្អូនណាបាទ iPhone X នេះគឺល្អសំណុំស៊ីនបាទ 64G បាទបងប្អូនមើលសបកបាទនៅសំណាមស្អាតទាំងអស់ហើយក្រោយមកធ្លាប់ដោះដូរឲ្យទេម៉ាស៊ីនធានាជូនថាស៊ីនតែម្ដងបាទខ្ញុំបានលក់ជូនត្រឹមតែ400ដុល្លារទេបាទ iPhone X 64G ស៊េរីមួយនេះខ្ញុំសេចដាក់លេខទូរស័ព្ទនិងទីតាំង103បាទនិងប្រភេទ A7 2016លក់ជូនតែ72ដុល្លារទេបាទម៉ូដែលនេះល្អខ្លាំងលឿនហើយមិនកូតកញ្ចក់មិនក៏ប៉ាត់ទួយទេល្អទាំងអស់បាទ72ដុល្លារទេអញ្ចឹងបងប្អូនត្រូវការបាទកុំភ្លេចតាមដាននឹងជួយ share ម្នាក់មួយពីរផងនិង105បងប្អូនប្អូន Note 8ដែលមានតម្លៃត្រឹមតែបាទ230ដុល្លារទេបាទ Note 8នេះអញ្ចឹងគឺតម្លៃល្អមែនតើសម្រាប់ model 106បាទគឺលក់ជូនតា270ដុល្លារ F9 RAM 6 128G និង 256G លក់បង295បាទនឹង iPhone X 107 64G 390ដុល្លារទេបាទ iPhone X នេះគឺល្អមែនទែនបាទតា390ស្អាតពណ៌ខ្មៅ grade A និងប្រភេទ 6S បងប្អូនចង់បាន 16G គឺ95ដុល្លារនិងបងប្អូនចង់បាន 128G ខ្ញុំបានផ្ដល់ជូនតែបាទ 64G លក់តាម 120 ដុល្លារទេបាទ 64G សំណុំស្អាតស្អាតអា 6S នេះគឺមិនថ្លៃទេបាទនឹងប្រភេទ G7 109មកផ្ដល់ជូនត្រឹមតែ160ដុល្លារទេ RAM 4និង 64G បាទនៅសំណុំស្អាតនឹង G7 Plus លក់ជូនបងប្អូនមកត្រឹមតែ185ដុល្លារនឹងប្រភេទ F8 បាទ110បាទលេខជាង110លក់ជូនតែ170ទេបាទ F8 នេះស្អាតតែម្ដងចាំបងប្អូនណាដែលចង់បាន Samsung F8 កុំភ្លេចស្នាក់ដំណងបន្តិចបាទនឹង F8 Plus 225បាទល្អមែនតើសម្រាប់ម្ដងនេះនឹងប្រភេទ112នេះគឺ A50S លក់ជូនបងប្អូនតា235ដុល្លារទេ RAM 6 128GB របស់ក្រុមហ៊ុនបាទនឹង Q7 បាទលក់ជូនបងប្អូនតា50ដុល្លារទេម្ដងនេះល្អមែនតើនឹង Q7 RAM 432និង Note 5 114លក់ជូនបងប្អូនតម្លៃតែ115ដុល្លារទេ Note 5 RAM 432និង115 53ដុល្លារ A316116បង A8 2016 85ដុល្លារ RAM 32 117បងប្អូនមកតម្លៃល្អមែនតើគឺប្រភេទគេហៅថា 7 Plus 32G ពណ៌ខ្មៅ210ដុល្លារបាទធានាជូនបងប្អូនស្អាតតនំមួយ set តែម្ដងនិង118 63ដុល្លារ P10 Lite បាទ119ដែលមានតម្លៃ Q8 Q6 នេះតែ 38 ដុល្លារទេបាទ120ប្រភេទគេហៅថាបាទ iPhone 6 Plus 64G 135បងប្អូនទស្សនាមើលបាទនៅស្អាតស្អាតតែម្ដងបាទមិនមានដូរសបយទេក្រង់ភ្លឹង grade A តែម្ដងពណ៌សនេះបងប្អូនអាចយកពណ៌សមកខំម្ដងទេនឹង121ដល់45ដុល្លារទេ X415
122 Nova CE Pro Optionation 3 ខែ130 $ RAM 4 32GB និង122 38 $ ទេ RAM 3 32 GB បាននឹង asset នេះតែ75 $ ទេ124មកតម្លៃល្អមែនតើ RAM 3 32និង125 iPhone 7បាន 128GB តែ185 32 155និង Huawei A 126តែ $53 ទេនិង127មកលក់ជូនបងតែ $55 ទេ A7 2015 128លក់ជូនបងតែ52ដុល្លារទេបាទនិង129លក់ជូនបងតែ62ដុល្លារទេប្រភេទ J7 2016និង130ដែលមានតម្លៃជូនតែ75ទេ RAM 332 131 A6 Plus RAM 332លក់បងតែ115ដុល្លារទេនិង132ដែលមានតម្លៃត្រឹមតែបាទ85ដុល្លារនិង133លក់ឲ្យបងតែ225ដុល្លារទេតែនេះជួយមកបងល្អឲ្យស្អាតតែម្ដងអរគុណចាស់ជួបគ្នានៅពេលការ complete ជួយ share និងជួយ like page magnetic obsession on boys on body ដាក់ឲ្យបាន5ស្អាត10ស្អាតមកអរគុណចាស់ជួបគ្នានៅពេលក្រោយ
បាទខ្ញុំបានមិនតិចថ្ងៃនេះមាន101លក់តែ45ដុល្លារទេ A5 បាទ2015 101និង103បងប្អូនបាទគឺលក់តែ70ដុល្លារទេ A6 2016បាទ104លក់ឲ្យត្រឹមតែ133ដុល្លារទេ 64G បងប្អូនបាទម៉ូដែលនេះ 64G លក់តែ133ទេ iPhone 6 7 Plus សិបតោសុំតោអា6 Plus 64G និង106តែ65និង Grade A75បាទមានឆ្នាំងមានកាសមានស្គីនមានសរោម G6 និង107លក់ឲ្យតែ210ដុល្លារទេ iPhone បាទ 7 Plus 32G 108ប្រភេទ S6 75ដុល្លារទេបងប្អូនណាត្រូវការដាក់លេខឲ្យហើយបាទនិង109 111 111 50ដុល្លារ G5 109 38ដុល្លារបាទ Q6 110បងប្អូន iPhone 8Plus 64G 330ដុល្លារនៅថ្មី Grade A តែម្ដងបាទនៅសំណុំថ្មីតែម្ដងហើយតែ330ទេបាទមកត្រូវការដាក់លេខដាក់ទីតាំងនឹង112លក់តែ250ដុល្លារទេ iPhone 8 64G និង113ប្រភេទ iPhone X 410ដុល្លារ 64G មានទាំងខ្មៅមានទាំងពណ៌សបាទនឹង114នេះគឺប្រភេទបាទ XS Max បាទ Full Set តែម្ដងលក់តែ600ដុល្លារទេ 64G បាទ Full Set តែម្ដងហើយនឹង115គឺ 256G បងប្អូនពណ៌ខ្មៅបាទលក់តែ650ទេ256ហើយនឹង116គឺ A7 បាទ 2000 បាទ 15 បាទលក់ជូនត្រឹមតែ57ដុល្លារទេ A បាទហើយនឹង117ប្រភេទ A6 បាទ 2018លក់តែ85ដុល្លារទេនៅសល់តែមួយគ្រឿងនឹង118លក់តែ75ដុល្លារទេប្រភេទ J7 បាទ 2000 បាទ 17 75ដុល្លារនឹង A5 2016បងប្អូននៅសល់3គ្រឿង62ដុល្លារនឹងលេខរៀងទី120 120នេះ A6 Plus មានសល់2គ្រឿងលក់ឲ្យតែ115ដុល្លារទេនឹង121បាទប្រភេទ J4 Plus 45ដុល្លារ RAM 2និង scan កញ្ចៅដៃនៅក្រោមកាមេរ៉ាបាទ X415 ហើយនេះ P10 Lite តែ 62 ទេ RAM 3/32 Brand Huawei នៅ Grade A សំណុំទាំងអស់តែម្ដងហើយនឹង123 A8 2016 85នៅ Grade A សំណុំស៊ីនតែម្ដងបងប្អូនត្រូវការដាក់លេខដាក់ទូរស័ព្ទ124 X415 បានលក់ជូនតែ X500 លក់តែ36ដុល្លារទេម៉ូដែលនេះ RAM 2/32 X410 125 scan កញ្ចៅដៃ scan មុខបងប្អូនលក់តែ48ដុល្លារទេ126 38 36ដុល្លារ scan កញ្ចៅដៃបាននៅក្រោមកាមេរ៉ានេះនឹង127លក់តែ72ដុល្លារទេប្រភេទ J6 2018 128 Nova 3E បងប្អូនបានលក់ជូនមានធានា130និងអត់ធានាប្រអប់ដូចគ្នាមានឆ្នាំងមានកាសមានស្គីនមានសរមកនៅជាមួយ RAM 464 RAM 432បានលក់ជូនតែ120 130ធានាជូន3ខែបាននឹង129លក់ឲ្យបងតា62ដុល្លារទេប្រភេទ J7 2016 130លក់ជូនតែ75ដុល្លារទេប្រភេទបាទ J7 YC 2018យក19 131តែ55ដុល្លារទេ On the Van 2015 132បានលក់ជូនបងត្រឹមតែ
បាទ220មានតែ skin ហើយនឹង zone ទេ 7 plus 32ពណ៌ខ្មៅនឹង32 full set មានឆ្នាំមានការមាន skin មាន zone តម្លៃ230និង G8 330ដុល្លារចុះ10ដុល្លារ320សម្រាប់បងប្អូនថ្ងៃនេះខ្ញុំលេចដាក់លេខទូរស័ព្ទទីតាំងខ្ញុំបានទំនាក់ទំនងជូនបងប្អូនលេខវេលុយចាំឲ្យច្បាស់មានមួយខ្សែទេ076ក្រេ9 88ដងគេឲ្យដាក់លេខផ្សេងមិនមែនជាហាងម៉ៃតិចទេសូមអរគុណច្រើនសូមជម្រាបលាជួបគ្នានៅពេលក្រោយជួយ share ឲ្យបាន10ទៅ20ផង